បាទសួស្តីបងប្អូនទាំងអស់គ្នាបាទបងប្អូនណាខ្លះចូលចិត្តប្រភេទបបរបាញ់កាញ់បាទគេហៅថាបបរម្សៅកិនណាណាអានេះអឺសម្រាប់ខ្ញុំខ្ញុំចូលចិត្តបងប្អូនហើយខ្ញុំតាមរយយូរដែរហើយទើបតែស្គាល់កន្លែងគាត់បាទដោយសារខ្ញុំអស់ TikTok ទៅឃើញគេ review តែបងដែលគាត់ review ហ្នឹងអត់មានដាក់ទីតាំង location អីសោះហើយខ្ញុំនេះจะថាអំបរហ្នឹងខ្ញុំចូលចិត្តពេកចឹងខ្ញុំឮថានៅអូឡ িম্প ិកបាទខ្ញុំជិះចុះជិះឡើងឃើញបងប្អូនទីតាំងតែទៅដល់ភ្ញៀវច្រើនរបស់គាត់មែនបងប្អូនឆ្ងាញ់អំបរនេះរសជាតិจะថាអាចទទួលយកបានណាតែបើឲ្យយើងប្រៀបធៀបខ្ញុំអត់ដឹងថាបងប្អូនធ្លាប់ហូបបបរបាញ់កាញ់អ្នកខេត្តស្វាយរៀងអត់ទេបើបបរបាញ់កាញ់អ្នកខេត្តស្វាយរៀងគេហៅថារសជាតិឆ្ងាញ់ជាងហ្នឹងណាបងប្អូនហើយប្រភេទទឹកបបរអីរៀងខាប់មានជាតិជាងបបររបស់គាត់តែរសជាតិប៉ុណ្ណេះខ្ញុំអាចទទួលយកបានថាអាចឆ្ងាញ់អាចទទួលយកបានហើយភ្ញៀវរបស់គាត់ច្រើនបងប្អូនអង្គុយរងចាំផងខ្ចប់ផងច្រើនណា។